នៅសល់តែប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះរ៉មាតុនដែលជាខែដ៏ពិសិដ្ឋនៅក្នុងសាសនាអ៊ីស្លាមនិងឈានចូលមកដល់រ៉មាតុនគឺជាខែមួយដែលតម្រូវឲ្យមូស្លីមគ្រប់រូបដែលគ្រប់អាយុដឹងក្តីត្រូវធ្វើការបួសតមហាផ្សេងៗក្នុងពេលវេលាដែលហាមឃាត់ពោលគឺចាប់ពីពេលទីភ្លឺឬមុនសេតរុនរះរហូតដល់ថ្ងៃលិច ការបួសក្នុងខែរ៉ាម៉ាដានគឺជាកាតព្វកិច្ចមួយក្នុងចំណោមមូលដ្ឋានគ្រឹះទាំង5នៃសាសនាអ៊ីស្លាមខណៈដែលការបួសតមហាក្នុងខែរ៉ាម៉ាដានគឺជាកាតព្វកិច្ចសម្រាប់មូស្លីមគ្រប់រូបហេតុអ្វីបានជាការបួសតមហាមួយថ្ងៃឬពីរថ្ងៃមុនខែរ៉ាម៉ាដានមកដល់ត្រូវបានហាមឃាត់បងប្អូនប្រិយមិត្តទស្សនិកជនជាទីមេត្រីជាការពិតណាស់បន្ទាប់ពីឆ្លងហួសពាក់កណ្ដាលខែសាបាន ការបួសតមហាត្រូវបានហាមឃាត់លើកលែងតែអ្នកដែលបួសវាភ្ជាប់នឹងអ្វីដែលគាត់បានបួសពីមុនមកឬអ្នកដែលធ្លាប់បួសវាដូចជាអ្នកដែលធ្លាប់បួសនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍ជាដើមភស្តុតាងអំពីការហាមឃាត់នេះដោយយោងនៅក្នុងហាទីសឬប្រសាសន៍របស់ព្យាករៃមូហាម៉ាត់សុលឡាហ៍អាឡៃវ៉ាសាឡាំដែលរាយការណ៍ដោយអាប់ទីតមីស៊ីអំពីអបូហ៊ូរ៉ៃរ៉ាព្យាករៃមូហាម៉ាត់សុលឡាហ៍អាឡៃវ៉ាសាឡាំបានមានប្រ
ជាមួយគ្នានេះនៅក្នុងហាឌីសឬប្រសាសន៍របស់ភ្ជាករៃមូហាម៉ាត់សូឡឡោះវ៉ាឡៃវ៉ាសាឡាំដែលរៀបការដោយអាល់ប៊ូខារីនិងមូស្លីមអំពីអាប៊ូហ៊ូរ៉ៃរ៉ាភ្ជាករៃមូហាម៉ាត់សូឡឡោះវ៉ាឡៃវ៉ាសាឡាំបានមានប្រសាសន៍ថាជួបពួកអ្នកកំបុះមុនខែរ៉ាម៉ាដនមួយថ្ងៃឬពីរថ្ងៃលើកលែងតែអ្នកដែលធ្លាប់បួសថ្ងៃនោះពីមុនមកជួឲ្យគាត់បួសការបួសមួយថ្ងៃឬពីរថ្ងៃមុនខែរ៉ាម៉ាដនឈានចូលមកដល់គឺត្រូវបានហាមឃាត់រហូតដល់មានសាសនាវិទូអ៊ីស្លាមមួយចំនួនចាត់ទុកថាវាជាការប្រព្រឹត្តល្មើសនឹងព្យាការីមូហាម៉ាត់សូឡឡោះវ៉ាឡៃវ៉ាសាឡាំទៀតផងដោយដែលនៅក្នុងសេចក្តីរាយការណ៍មួយដោយអាប៊ូដាវូដនិងអតិរមីស៊ីអំពីអាប៊ូអាល់យុកហ្សានអាមរ៊ីនយ៉ាស៊ីរថាជនណាបួសនៅថ្ងៃដែលគេសង្ស័យគឺនៅថ្ងៃទី30ខែសាបានឬថ្ងៃទី1ខែរ៉ាម៉ាដនគេប្រកាសជាបានប្រព្រឹត្តល្មើសនឹងអាប៊ូអាល់កសឹមបងប្អូនប្រិមិត្តទស្សនិកជនជាទីមេត្រីទាំងនេះគឺជាភស្តុតាងមួយចំនួនដែលបញ្ជាក់អំពីការហាមឃាត់មិនឲ្យធ្វើការបួសមួយថ្ងៃឬពីរថ្ងៃមុនខែរ៉ាម៉ាដនឈានចូលមកដល់ប៉ុន្តែទោះបីយ៉ាងណាប្រសិនបើការបួសនោះគឺជាទម្លាប់ឬអ្នកដែលធ្លាប់បួសវាដូចជាអ្នកដែលធ្លាប់បួសនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍ជាដើមនិងអ្នកដែលមានកាតព្វកិច្ចត្រូវបួសសងវាត្រូវបានអនុញ្ញាត